ញ្ញាណាចង់ថាចង់ប្រាបងមនុស្សអង្គើគឺជាទំលំហាមិនចេះឈឺចាប់ដូចគេជាតិពិនបងវិញបងក៏ចេះឈឺមិនមែនធ្វើមិនដឹងនោះទេបងអានអូនខ្លាំងណាស្មាត់ចិនដល់រួមគ្នាទោះថឹងក្នុងសាភៀបបែបណាបងដឹងបងធ្វើឲ្យអូនមិនសំបាយចិនស្នេហ៍វូមិនបងធ្វើដោយយើងមិនមែនសង្សារអូនចង់បានដោយតែគេអារម្មណ៍ខ្ញាពីសង្សារតែបងវិញលើកណាមិនផ្ដល់អារម្មណ៍ស្នេហ៍បងសុំតោបងជាមនុស្សមិនរមមែនទេអូនចិនមែនទេស្នេហ៍មិនដែលស្នឹងដូចគេសង្សារគេសំដីផ្អែមហើយថែមទាំងចេះធៀគ្នាក៏មានវេលាច្រើនសម្រាប់ម្នាក់ម្នាក់សុំតោបងជាមនុស្សប្រឹងកងកាយអូនខ្លាចមកប្រែស្នេហ៍អូនអស់ជំនឿជាតែបងសុំសន្យាថានឹងកែតាមបងលានឹងកែចរិងឲ្យប្រសើរបងសន្យាម្នាក់ម្នាក់សុំតោបងជាមនុស្សប្ររឹងកង